គ្រប់ជ្រាបសួរលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះយើងមករៀនមេរៀនទី2ប្រព័ន្ធសាច់ដុំហើយខ្ញុំមកពីក្រុមទី5នេះជាសមាជិកក្រុមរបស់ខ្ញុំហើយចំណុចទាំងអស់ហ្នឹងគឺ1ហើយប្រភេទនៃសាច់ដុំហើយ 1.1 ហ្នឹងសាច់ដុំជាប់ឆ្អឹងហើយ 1.2 ហ្នឹងសាច់ដុំលីងហើយ 1.3 ហ្នឹងគឺសាច់ដុំរុំបេះដូងហើយនឹងចំណុចទី2ចលនានិងការកត់ត្រាក់របស់សាច់ដុំហើយ 2.1 ហ្នឹងសាច់ដុំធ្វើអង្គជាគូហើយ 2.2 ហ្នឹងតម្រូវសាច់ដុំឲ្យធ្វើចលនាហើយចំណុចចុងក្រោយហ្នឹងគឺ3ដំណើររក្សាសាច់ដុំហើយនេះយើងមកចូលចំណុចទី1ដូចទៅមួយហ្នឹងប្រភេទផ្សេងៗនៃសាច់ដុំហ្នឹងគឺសាច់ដុំដែលយើងអាចមានបញ្ហាបានគឺជាសាច់ចន្លាក់មួយឧទាហរណ៍ការងើបឈរដើរជាដើមរបស់សាច់ដុំចលនាហើយសាច់ដុំដែលយើងមិនអាចបញ្ហាបានជាសាច់ដុំចលនានឹងឧទាហរណ៍ការកន្ត្រាក់នៃបេះដូងការលំលាហាជាអំពើរបស់សាច់ដុំចលនាហើយយើងចូលចំណុចបន្តគឺ 1.1 សាច់ដុំជាសន្លាក់ហើយសាច់ដុំហ្នឹងជាជាប់ឆ្អឹងហ្នឹងភ្ជាប់ទៅនឹងឆ្អឹងដោយវាប្រើកម្លាំងកន្ត្រាក់និងទាញដើម្បីឲ្យឆ្អឹងមានចលនាហើយផ្នែកខាងចុងនៃសាច់ដុំជាប់ឆ្អឹងមានសរសៃវែងសរសៃពុះភ្ជាប់សាច់ដុំសាច់ដៃជាប់ជុំត្រាក់ដែលយើងអាចបញ្ហាបានវាជាប្រតិកម្មរហ័សប៉ុន្តែឆាប់លឿនហត់នឹងការហត់សម្រាកហើយសាច់ដុំហ្នឹងជាឆ្អឹងកើតឡើងពីកោសិកាសាច់ដុំដែលណៃយ៉មច្រើនឧទាហរណ៍សាច់ដុំដើមដៃសាច់ដុំកូនដៃហើយនេះជារូបគុំរបស់វាដែលយើងបានឃើញហើយយើងចូលមកចំណុចលេខ 1.2 សាច់ដុំរលីងសាច់ដុំរលីងហ្នឹងគឺជាដុំឆន្ទៈវាធ្វើការដោយស្វ័យប្រវត្តិដើម្បីត្រួតពិនិត្យចលនាឆន្ទៈមួយចំនួនក្នុងសាររាងកាយដូចជាការរំលាយអាហារជាដើមហើយសាច់ដុំរលីងហ្នឹងវាគ្មានឈ្នួនទេហើយកោសិការបស់វាមានណៃយ៉តែមួយសាច់ដុំរលីងហ្នឹងមានប្រតិកម្មជឿប៉ុន្តែវាឆាប់រហ័សឲ្យនៅហត់ឧទាហរណ៍សាច់ដុំកូរ៉ូមសាច់ដុំក្រពះសាច់ដុំពោះវៀនហើយនេះជារូបរបស់វាដែលយើងបានឃើញហើយយើងចូលមកចំណុច 1.3 សាច់ដុំបេះដូងសាច់ដុំបេះដូងនេះគឺជាកោសិកាសាច់ដុំមួយដែលមាននៅក្នុងបេះដូងហើយវាមានលក្ខណៈដូចសាច់ដុំលីងព្រោះសាច់ដុំលីងមានឈ្នួតហើយសាច់ដុំបេះដូងហ្នឹងវាធ្វើឲ្យនឿយហត់និងមិនឈប់ឈរតាំងពីចុងសប្តាហ៍ទី3នៅក្នុងជីវិតរបស់អ៊ីយ៉ងរហូតដល់ស្លាប់ហើយបេះដូងមនុស្សហ្នឹងអាចកន្ត្រាក់ប្រហែលជា70ដងក្នុងមួយវិនាទីហើយនេះជារូបគុំរបស់បេះដូងដែលយើងបានឃើញហើយយើងចូលមកចំណុចទី2ចលនានិងកន្ត្រាក់នៃសាច់ដុំ 1.1 សាច់ដុំធ្វើការជាគូសាច់ដុំមានអំពើផ្ទុយគ្នាបើសាច់ដុំមួយទាញឆ្អឹងឲ្យមានចលនាទៅតាមទិសដៅមួយទៀតដែលជាដៃគូរបស់វាឆ្អឹងទាញមានចលនាទៅតាមទិសដៅផ្ទុយហើយឧទាហរណ៍សាច់ដុំវារំពើនឹងសាច់ដុំបើរបស់ដើមដៃធ្វើឲ្យការរលួយនឹងគ្នាហ្នឹងនៅពេលដែលយើងបត់ដៃហ្នឹងសាច់ដុំលើផ្នែកខាងមុខវានឹងកន្ត្រាក់ឡើងប៉ោងខ្លីហើយនឹងរឹងចំណែកសាច់ដុំបើផ្នែកខាងក្រោមនឹងវិញហើយត្រឡប់មកប្រវែងដើមវិញបើយើងសន្លឹងត្រង់នោះវិញគឺសាច់ដុំកន្ត្រាក់នឹងហើយសាច់ដុំត្រង់វិញនឹងសាច់ដុំវិញហើយនេះជារូបគុំរបស់វាហើយចូលមកចំណុចលេខ 2.2 តម្រូវការរបស់សាច់ដុំធ្វើចលនានៅពេលសាច់ដុំកន្ត្រាក់ដើម្បីបង្កើតចលនាវាត្រូវការថាមពលហើយថាមពលនេះបានមកពីការដកដង្ហើមរបស់កោសិកា
ដែលជាប្រតិកម្មអុកស៊ីហ្សែននៃផ្ទុយក្នុងកោសិកាហើយប្រភពក្លូកូសមាននៅក្នុងអាហារនិងផ្លែឈើវីតាមីនក្នុងបាយខ្លាញ់និងប្រូតេអ៊ីនជាប្រភពថាមពលហើយក្លូកូសនឹងត្រូវដឹកនាំតាមឈាមចូលទៅក្នុងកោសិកាសាច់ដុំដើម្បីប្រើប្រាស់និងស្តុកទុកទម្រង់ក្លូកូសែនកាលណាសាច់ដុំកន្ត្រាក់ភ្លើសក្លូកូសែននឹងបំបែកជាក្លូកូសសាច់ដុំត្រូវការឧស្ម័នអុកស៊ីហ្សែនO2 ផងដែរហើយ3ដំណើររក្សាសាច់ដុំលំហាត់ប្រាណត្រឹមត្រូវនិងទៀងទាត់ឬលេងកីឡាធ្វើឲ្យសាច់ដុំដូចជាសាច់ដុំរឹងមាំលំហាត់ប្រាណធ្វើឲ្យទម្រង់កោសិកាសាច់ដុំរីកធំទាំងមូលក៏រីកធំដែរហើយរស់នៅក្នុងពេលដែលខ្វះសកម្មនិងទៅរកប្រភពភាពសោចសាច់ដុំស្និទ្ធជាមួយស្លឹកមិនអាចរក្សាគុណភាពមាំមួនបានទន់ភ្លន់នៃសាច់ដុំបានទេហើយជាចុងក្រោយខ្ញុំអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់ខ្ញុំបកស្រាយពីដើមរហូតដល់ចប់អរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នា